ថាប្រទេសកម្ពុជាយើងមានការតបជាប់ដឹកជញ្ជូនទំនិញសំខាន់សំខាន់ទៅកាន់ក្រៅសហភាពអឺរ៉ុបដែលជាទីផ្សារដ៏ធំមួយបាទសម្រាប់ប្រទេសកម្ពុជាយើងដូចជាទំនិញសម្ភារៈកាត់ដេរស្បែកជើងកាបូបអីស្គីដំណើរឡើងឡើងហ្នឹងអង្គជាដើមហ្នឹងខ្ញុំឃើញថាពាក់ព័ន្ធជាមួយបញ្ហានេះគឺថាប្រទេសនៅក្នុងតំបន់អឺរ៉ុបនឹងមានភាពគេថារង្គោះរង្គើដោយសារតែអតិផរណាគឺថាឡើងថ្លៃខ្ពស់មែនទែនតែម្ដងទោះបីជាប្រទេសបង់ក្លាដេសនឹងក៏មានការបង្វែរទិសដៅក្នុងការនាំគេថាចូលមកកាន់តំបន់អាស៊ីយើងវិញដែរដូច្នេះអំពីបញ្ហាវិស័យដឹកជញ្ជូនក៏ដូចជា logistics មានភាពប៉ះពាល់ក៏ដូចជារង្គោះរង្គើកម្រិតណាដែរសម្រាប់ប្រទេសកម្ពុជាយើងហើយអ្វីទៅដែលជាដំណោះស្រាយសម្រាប់អាការដឹកជញ្ជូនទៅរបស់យើងនោះបាទលោកញ៉ាបាទអូខេបាទល្អណាស់សំណួរនេះណាខ្ញុំចង់បញ្ជាក់ដែរព្រោះយើងនិយាយអំពីការប៉ះពាល់ឡើងឡាក់ណាបាទហើយឥឡូវនេះយើងដឹងថាផលប៉ះពាល់ណាដោយសារប្រេងឡើងថ្លៃដោយសារអតិផរណាឡើងឡាក់សម្រាប់ទំនិញទៅខាងអឺរ៉ុបទៅអាមេរិកអញ្ចឹងបាទអញ្ចឹងដោយខ្ញុំបញ្ជាក់ខាងដើមនោះដែរថាយើង flexible បាទឥឡូវនេះមែនតែនទៅយើងធ្វើការនាំចេញក៏ដូចជាពាណិជ្ជកម្មទូទៅហ្នឹងគឺយើងយកចិត្តទុកដាក់ក្នុងតំបន់បាទក្នុងតំបន់ច្រើនទៀតតំណែងខ្លះយើងបំពេញនៅក្នុងតំបន់ណាបាទតំបន់អាស៊ីយើងណាដូចជាបាទមានតួយ៉ាងដូចជាជប៉ុនណាបាទនៅបាទនៅជប៉ុននៅខាងប្រទេសចិនបាទហើយនិងប្រទេសសេចក្តីទៀតដែលនៅក្នុងអាស៊ីដូចគ្នាគឺយើងមានការតាំងពីផលិតផលកសិកម្មក៏ដូចជាផលិតផលកាត់ដេរឡាក់ទាំងឡាក់ហ្នឹងក៏យើងបាទមានអ្នកបញ្ជាទិញដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងថាអ្នកប្រើប្រាស់ក៏ដូចជាអ្នកបញ្ជាទិញពេលខ្លះក៏ទិញពីប្រទេសឆ្ងាយមកបាទឬមួយក៏យកទៅប្រទេសឆ្ងាយក៏ជាវាអាចប្រឈមនឹងការដឹកជញ្ជូនឆ្ងាយថ្លៃអញ្ចឹងទៅប៉ុន្តែដល់យើងប្រែមកអ្នកទិញក៏ដូចជា supply នៅក្នុងតំបន់ក៏វាជារឿងមួយអញ្ចឹងយើង flexible នេះឲ្យដែលធ្វើឲ្យពាណិជ្ជកម្មក៏ដូចជាការនាំចេញរបស់កម្ពុជានៅតែមានកំណើនបាទមែនទែនទៅជារួមគឺមានកំណើនបាទកំណើននេះគឺថាយើងអាច flexible មកប្រើប្រាស់នៅក្នុងតំបន់ច្រើនជាងទៅវិញអញ្ចឹងដែលធ្វើឲ្យយើងមានស្ថិរភាពនៅក្នុងការនាំចេញនឹងបើទោះបីជាមាន scale ធ្លាក់ចុះបន្តិចប៉ុន្តែយ៉ាងណាគឺយើងប្រៀបធៀបទៅនឹងអ្វីដែលពីឆ្នាំមុនណាបាទឆ្នាំ2020-21ដែលយើងឆ្លងកាត់ COVID នោះបើប្រៀបធៀបទៅឆ្នាំនោះយើងឃើញថាកើនបើខ្ញុំសូមបើកមើលកញ្ចក់ដែរថាมันចាំតែការនាំចេញនាំចូលនេះយើងមើលទៅដំណើរការរបស់អាកាសចរស៊ីវិលបាទខ្ញុំបានជួបជាមួយអាកាសចរស៊ីវិលហើយក៏បានពិភាក្សាគ្នាក្នុងកិច្ចការមួយចំនួនដែរពីព្រោះនៅក្នុងការដឹកជញ្ជូនរបស់សមាគមខ្ញុំបាទក៏ដូចជាក្រុមហ៊ុនគឺថាយើងមានក្រុមមធ្យោបាយផ្លូវទឹកផ្លូវគោកផ្លូវអាកាសអញ្ចឹងផ្លូវអាកាសក៏ជាគួរជាទីចាប់អារម្មណ៍ដែរបាទយើងឃើញថាបើប្រៀបធៀបទៅនឹងឆ្នាំ2021-2022នេះការដឹកជញ្ជូនតាមផ្លូវអាកាសកើនឡើងរហូតទៅដល់26%ជាង20%បាទវាកើនជាងធៀបទៅ21បាទបាទ្វៃបើវិស័យនេះកាលពីចាប់ផ្ដើមមានកូវីដយើងធ្លាក់ចុះរហូតដល់ជាង 90% បាទ 92% ធ្លាក់ចុះឥឡូវនេះយើងកើនយើងកើនមកវិញបាទដោយសារប្រទេសមួយចំនួនក្នុងតំបន់ក៏ដូចជាប្រទេសមួយចំនួនដែលបានបើកឡើងវិញណាបាទបន្ទាប់ពីកូវីដ19ហ្នឹងធ្វើឲ្យអ្នកដំណើរក៏ធ្វើដំណើរឡើងវិញហើយទំនិញមួយចំនួនហ្នឹងក៏យើងប្រើប្រាស់តាមការដឹកជញ្ជូនតាមផ្លូវអាកាសហ្នឹងក៏កាន់តែមានកើនបាទហើយតាមព័ត៌មានពីអាកាសចរក៏ឃើញថាប្រទេសជាច្រើនក៏ដូចជាក្រុមហ៊ុនអាកាសចរជាច្រើនលោក apply មកហើយសុំហោះវិញនៅចុងឆ្នាំនេះឯងមានច្រើន airline ឡើងវិញអញ្ចឹងជាក្តីសង្ឃឹមមួយដែលថាតាមដឹកជញ្ជូនតាមផ្លូវអាកាសក៏នឹងមានកំណើនដែរបាទឃើញទេបាទអញ្ចឹងយើង flexible បាទនៅក្នុងការជារួមក៏យើង flexible មកធ្វើពាណិជ្ជកម្មក៏ដូចជាការដឹកជញ្ជូននិង logistics នេះនៅក្នុងតំបន់បាទច្រើនក្នុងបច្ចុប្បន្នបាទ